ពាក្យស្ដេចពាក្យគ្រូមានប្រៃមានជូកំរពិរោះជួនទាយឲ្យទៀបជួនទាយឲ្យខ្ពស់ទាយឲ្យសុយុះទាយចុះកំខឹងនេះគឺជាចរិតលក្ខណៈរបស់ស្ដេចគឺជាចរិតលក្ខណៈរបស់គ្រូគ្រូគឺមិនដែលចង់ឲ្យកូនចៅណាល្អអាក្រក់ទេគឺតែងតែព្យាយាមទូន្មានអប់រំប្រៀនប្រដៅឲ្យកូនចៅហ្នឹងឲ្យចេះគិតឲ្យចេះពិចារណាមានពាក្យផ្អែមល្វីងជូរចត់ដល់កូនកូនណាដល់កូនសិស្សទាំងអស់ហ្នឹងដើម្បីឲ្យខ្លាយទៅជាមនុស្សល្អដើម្បីឲ្យខ្លាយទៅជាមនុស្សប្រកែដើម្បីឲ្យខ្លាយទៅជាមនុស្សដែលសង្គមទទួលស្គាល់អញ្ចឹងហើយពាក្យស្ដេចពាក្យគ្រូនេះមិនដែលផ្អែមល្ហែមទេអញ្ចឹងហេតុអីបានថាកុំអោពាក្យដែលគ្រូដែលស្ដេចទាយហ្នឹងថាវាមានទៀបមានខ្ពស់ព្រោះគ្រូនិងស្ដេចគឺមើលឃើញច្បាស់អំពីលក្ខណៈរបស់កូនសាស